Cái ô lô ô lô lẽ cả sai cả mà khám cái ô lô ô lô anh ấy cái đô pro ba nó cái đô pro lẽ cả sai cả mà khám cái ấy rồi rồi vô vô ម្នាក់នឹងនៅក្នុងគ្រួសារគ្មានពីណាបដៅស្ដាប់ទេដាក់ទៅបងហើយបាយទៅបងហើយតោះដាក់គាត់ទៅដាក់ទៅខ្ញុំគុំយូរហើយតោះតោះតោះទៀតអូឡូលាកសាយកបាខោកាយអូឡូដូចជាខ្សែកបៀបរកបាទចង់បាក់រកលាកសាយកបាកាយអូឡូអូឡូលាកសាយបងដើរបីចុងអត់ហត់ទេបងឯងអូយអូយបាទសាហាវណាតលាក់កសែងនៅគ្នាហើយទូចាប់អោទៀតបាទនេះបានចំជាវរៈនារីខ្មែរពិតពិតថាគេឈឺអាចចាប់ថើបបានតោះលាក់កសែងកបាខាងកែអូមានលេងចឹងខ្ញុំលេងដែរបងបាទអូតើវិញនេះកដោអូនេះកដោបានចឹងចឹងសវ៉ាតអូយសុភ័យអត់នេះកដោបាទអកមាខ្លីពេកប្រវាយវាយក្នុងការងារសុំបាទតើឥឡូវយើងពងរៀបចំបាទក្រុមការងារកម្មាធ្វើឲ្យយើងចងចងអាហ្នឹងហើយយកតែតមកនោះបាទឯងអត់មានចាក់ខ្សែបាទអត់មានហាមចាក់ខ្សែអូយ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 យ៉ាងម៉េចឯងងក់ម៉ែងក់បាទអូខាងនោះក៏លេងសឹកភ្លឺម៉ោងបាទម៉ោងអរិយខ្ញុំចង់កាន់ឯបានឲ្យគាត់ចាប់យើងអង្គុយនឹងរហូតដល់ម៉ោង11អូបែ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 រត់អបែរត់អបែរត់អូខ្ញុំកំរត់ខ្លាំងពេកប្រយ័ត្នស្រក់កឡូពូខាងមិនមកលើលេស្កូ